បាទអនុញ្ញាតគ្រប់ជំរាបសួរបងប្អូនថ្ងៃនេះវិលត្រឡប់មកជួប admin សាលថ្មីម្ដងទៀតហើយជាមួយនឹងរយឆ្នោតយួនប្រចាំថ្ងៃថ្ងៃផងដែរគឺត្រូវនៅថ្ងៃទី15ខែ7ឆ្នាំ2026បងប្អូនហ្នឹងហើយអញ្ចឹងដូចសប្តាហ៍ម្ដង admin តែងតែផ្ដល់តម្រុយរបស់បងប្អូនយកទៅផ្សងសំណាងឆ្នោតយួនជាប្រចាំថ្ងៃអញ្ចឹងណាហ្នឹងហើយគាត់ថា admin ដាក់ក្នុង YouTube ហ្នឹងមុនមុនមួយថ្ងៃយើងផុសពេលយប់យ៉ាងណាឲ្យបងប្អូនផ្ទៀងផ្ទាត់យកទៅឆ្នៃបន្ថែមឬក៏តាម admin អញ្ចឹងណាអាចតាម admin អញ្ចឹងទៅហ្នឹងហើយគីឡូបងប្អូនយកតាមឃើញចេះពេលមើលតម្រុយ admin ឃើញចុះអាចឆ្នៃបន្ថែមទៅចូលបងប្អូនអញ្ចឹងណាហ្នឹងហើយ OK អញ្ចឹងពី admin ទៅវិញគឺអត់មានសុំអីចាំពីបងប្អូនទេណាហ្នឹងហើយរកតម្រុយរបស់ admin ណាគឺ admin សុំតែម្យ៉ាងគាត់គឺសុំបងប្អូនទាំងអស់គ្នាជួយជួយ subscribe admin ម្នាក់មួយផងរកបងប្អូនដែលមកថ្មីគេដល់ជួយជួយ subscribe admin ម្នាក់មួយផងណាហ្នឹងហើយអញ្ចឹង subscribe ម្នាក់មួយដាក់សញ្ញាកណ្ដឹងផងដើម្បីពេល admin ផុសវីដេអូអញ្ចឹងធ្វើឲ្យបងប្អូនងាយស្រួលរកឃើញលឿនឬក៏មួយវិញទៀតដាក់ដាក់ subscribe ដាក់សញ្ញាកណ្ដឹងគឺពេល admin ផុសវីដេអូទៅលោតចូលទូរស័ព្ទបងប្អូនតែម្ដងអញ្ចឹងណានឹងឲ្យធ្វើឲ្យងាយស្រួលហើយមួយវិញទៀតកុំភ្លេចចុច like ទៅវីដេអូផងដែលជាកម្លាំងចិត្តរបស់ admin ដើម្បីឲ្យឲ្យដឹងថាបងប្អូនពិតជាចូលចិត្តវីដេអូរបស់ admin ហ្នឹងណាហើយបងប្អូនអាចផ្ដល់សញ្ញាជា like នឹងនៅលើវីដេអូទៅហ្នឹងហើយ admin នឹងដឹងថាបងប្អូនពិតជាចូលចិត្តវីដេអូរបស់ admin ប្រចាំថ្ងៃចឹងហ្នឹងហ្នឹងហើយហើយមួយវិញទៀតឥឡូវ admin មានតម្រុយអធិស្ឋានមានក្រុមតម្រុយថ្មីក្រុម Telegram បងប្អូនអាច join បានម្នាក់មួយមកដើម្បីយកតម្រុយពី admin ផ្ទាល់ជាប្រចាំថ្ងៃនឹងរាល់ថ្ងៃអញ្ចឹងណាហ្នឹងហើយអាច join ម្នាក់មួយបានហ្នឹងហើយ admin ដាក់ក្នុង comment YouTube ហ្នឹងហើយអាច join បានមួយចុច link ទៅអាច join ម្នាក់មួយមកហ្នឹងហើយ OK អញ្ចឹងកុំឲ្យខាត់ពេលតោះយើងចូលទៅកាន់តម្រុយរបស់យើងតែម្ដងទៅបងប្អូនចាំតម្រុយថ្ងៃថ្មីថ្ងៃទី15ថ្ងៃទី15ខែ7ឆ្នាំ2026បងប្អូនអញ្ចឹងសម្រាប់ admin មានលេខអូ2លេខនិងលេខធំដែរលេខអញ្ចឹងមាន2ខ្ទង់2លេខយើងមាន3ខ្ទង់និងលេខធំយើងមាន2ខ្ទង់លេខធំ3លេខហ្នឹងហ្នឹងអញ្ចឹងលេខមុនដំបូងគេគឺលេខអូបងប្អូនលេខអូ admin លេខមានលេខ30គត់បងប្អូនលេខ30គត់និងលេខ8គត់បងប្អូនអាចយកទៅសងសំណាងបានសម្រាប់លេខអូហ្នឹងមាន2ខ្ទង់ហ្នឹងហើយសម្រាប់2លេខយើងមាន3ខ្ទង់2លេខនេះ admin ដាក់លេខលេខ30 39 25និង96បងប្អូនអាចយកទៅផ្សងសំណាងបានណាអាចគុណបន្ថែមបានហ្នឹងហើយអាចគុណបន្ថែមបានសម្រាប់2លេខហើយសម្រាប់លេខចុងក្រោយរបស់ admin គឺលេខធំលេខធំគឺមាន2ខ្ទង់ហ្នឹងហើយយើង admin ដាក់លេខ338និង086បងប្អូនអាចយកទៅគុណបន្ថែមបានណាហ្នឹងហើយដើម្បីភាគរយចូលកាន់តែច្រើនអញ្ចឹងណាទាំងពីរលេខទាំងលេខធំអាចយកគុណបន្ថែមដើម្បីភាគរយចូលកាន់តែច្រើនវាវាគ្រាន់ជាងត្រេងបើថាត្រេងយើងបានវាអស់តិចបានប៉ុន្តែភាគរយចូលរៀងតិចដែរតាមហ្នឹងអញ្ចឹងណាហ្នឹងហើយ OK អញ្ចឹង admin នេះគឺមានតែប៉ុណ្្នឹងទេសម្រាប់វីដេអូថ្ងៃទី15នេះអញ្ចឹងសង្ឃឹមបងប្អូនយកទៅតសម្រាប់ទាំងអស់គ្នាយ៉ាក់ចូលគ្រប់គ្នាណាហេងហេងទាំងអស់គ្នាចាំជួបគ្នានៅថ្ងៃស្អែកបន្តទៀតតាមពេលវេលាម៉ោងដែរវីដេអូថ្មីអរគុណច្រើន bye bye.